នបើនិយាយទៅបាច់តែដឹងខ្មាស់គេអត់ដល់និយាយមួយខ្មាស់គេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីមានស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលឿនក៏មិនចូលលេបចេះមានតែអួលព្រោះបាយឆ្នាំចាស់បើបាយចៅផ្ទះសូមប្រាប់ផងចោះស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួបតែលើដីស្រមៃដូចតែលើពូកមនុស្សពីរបីនាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពូកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមិនរត់ខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងមួយយ៉ាងស្រវឹងតែចងាងខ្លាចណាស់ឡានឡោកាន់ដីខ្ញុំខាងបីស្ទុះវឹងទៅចាស់មុខជ្រូកបីដៃថ្ងៃនេះហេងអីចាស់ជ្រូកដាក់ដៃចូលបងបលិញម៉ែក្មេងឲ្យក្មេងមកតាមសួរខ្ញុំដល់បងម៉ែសួរត្រង់ចោះកូនប្រុសកូនអស់រឿងអីខ្ញុំចូលបានចិត្តខំប្រឹងសម្ដេចស្រែកទៅមកនាលដៃកូនមិនទៅខុសអីផ្ទះជ្រូកបីដៃគួរជ្រូកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើដៃសំពះម៉ែក្មេងក៏ធ្វើប្រងើយបងស្អែកអូនស្អែកស្លប់បាក់វាថ្ងៃក៏គេកន្តើយអួយចាប់បដ ாய் បងឈប់ខូចហើយណាម៉ែប្រពន្ធហើយអោម្ចាស់ទឹកម្ចាស់ដីលោកបងពីបញ្យលសពប្រពន្ធខ្ញុំឲ្យប្រពន្ធខ្ញុំមើលមកឃើញមុខប្តីនឹងឃើញប្តីស្លូតប្តីល្អហើយទៅឈប់ខាងប្តីទៅអីណែបងអូនចឹងដែរតែណាស់គឺខ្ញុំនៅផ្ទះឲ្យកុំហៅខំឲ្យសោះចូលដល់ទូរស័ព្ទមកនឹងមកអេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីមានស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបក៏មិនចូលលេបផ្ទះមានតែអួលព្រោះបាយឆ្នាំចាស់បើបាយចៅផ្ទះសូមប្រាប់ផងចោះស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួបតែលើដីស្រមៃដូចតែលើពូកមនុស្សពីរបីនាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពូកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមិនរត់ខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងមួយយ៉ាងស្រវឹងតែចងាងខ្លាចណាស់ឡានឡោកាន់ដីខ្ញុំខាងបីស្ទុះវឹងទៅចាស់មុខជ្រូកបីដៃថ្ងៃនេះហេងអីចាស់ជ្រូកដាក់ដៃចូលបងបលិញម៉ែក្មេងឲ្យក្មេងមកតាមសួរខ្ញុំដល់បងម៉ែសួរត្រង់ចោះកូនប្រុសកូនអស់រឿងអីខ្ញុំចូលបានចិត្តខំប្រឹងសម្ដេចស្រែកទៅមកនាលដៃកូនមិនទៅខុសអីផ្ទះជ្រូកបីដៃគួរជ្រូកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើដៃសំពះម៉ែក្មេងក៏ធ្វើប្រងើយបងស្អែកអូនស្អែកស្លប់បាក់វាថ្ងៃក៏គេកន្តើយអួយចាប់បដ ாய் បងឈប់ខូចហើយណាម៉ែប្រពន្ធឈប់ខាងបងទៅណាអូនណាចាំបងមកមិនឯងណាទៅញ៉ាំកាយាគោហើយទៅគឺមកផ្ទះគេជឿទឿគេចាប់មកជឿទឿបិទលើកមានរឿងបាក់ក្នុងចិត្តតិចតួចព្រោះមិននិយាយទេវានៅណែនឹងគ្រូហ្នឹងតែប៉ុន្តែបើនិយាយទៅបាច់តែដឹងខ្មាស់គេអត់ដល់និយាយមួយខ្មាស់គេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីមានស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបក៏មិនចូលលេបចេះមានតែអួលព្រោះបាយឆ្នាំចាស់បើបាយចៅផ្ទះសូមប្រាប់ផងចោះស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួបតែលើដីស្រមៃដូចតែលើពូកព្រឹកពីរបីនាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពូកឲ្យជប់